តើជីវិតមនុស្សយើងនៅពេលដែលយើងមិនទាន់ទៅដល់សេចក្តីស្លាប់តើយើងគួររស់នៅប្រកបដោយអ្វីខ្លះដើម្បីឲ្យជីវិតយើងមានន័យ អាន័យហ្នឹងស្អីគេអាន័យហ្នឹងន័យដែលចង់បានហ្នឹងស្អីគេ មានន័យថាជីវិតយើងមានន័យនោះមានន័យថារស់នៅប្រកបដោយសេចក្តីសុខ ហើយអាសុខហ្នឹងស្អីគេទៀតនិយាយមែនណាខ្ញុំសួរមែនមែនមែនសួរលេងសុខចង់បានហ្នឹងស្អីគេ មានន័យថាសេចក្តីសុខនោះមានន័យថាការដែលធ្វើឲ្យចិត្តយើងសប្បាយស្ងប់គ្រូ ហើយអាសប្បាយនឹងទៀងនេះសប្បាយនឹងទៀងឯង អត់ទៀងទេលោកគ្រូ ហើយចង់មករបស់អត់ទៀងហ្នឹងដឹងថារបស់ឥឡូវខ្ញុំឧទាហរណ៍គេបាញ់កជ្រួចស្អាតទេ ស្អាត ហើយយើងចង់បានអាកជ្រួចឲ្យនៅភ្លឺអញ្ចឹងរហូតបានទេ អត់ ហើយអាសុកនឹងទៀងឯង អត់ ហើយចង់អាសុកនឹងនៅរហូតអញ្ចឹងបានទេ អត់ ហ្នឹងឯងដែលចង់បានរបស់អត់នោះអញ្ចឹងធោទាំងឡាយវាវិលអញ្ចឹងណាជួនសុកជួនទុកជួនធម្មតាចិត្តយើងអញ្ចឹងមែនទេណាជួនកាលប៉ះរឿងល្អទៅក៏សប្បាយចិត្តទៅជួបរឿងមិនសូវសប្បាយគេស្ដីឲ្យទៅក៏កើតទុកទៅហើយបើគេស្ដីឲ្យទៅសប្បាយចិត្តហ្មងចង់បានសុខចង់បានសប្បាយចិត្តឥឡូវមេស្ដីឲ្យឧទាហរណ៍ធ្វើការខំសឹងអីមេស្ដីឲ្យម៉ាំងញ៉ាំងញ៉ាំងមុខគេអញ្ចឹងសប្បាយចិត្តសុំស្ដីបន្ថែមទៀតអញ្ចឹងមែនហ៎ អត់ទេ អត់ទេ លោកគ្រូ ហ្នឹងហើយប៉ុន្តែពិតជីវិតត្រូវជួបត្រូវសរសើរក៏មានត្រូវនិន្ទាក៏មានអញ្ចឹងលោកធម៌8ហ្នឹងត្រូវតែជួបហើយមានលៀបអត់លៀបមានន័យថាលៀបហ្នឹងបើយើងនិយាយឲ្យងាយស្ដាប់ថារស់បានហើយនឹងរស់មិនបានពាក្យប៉ុនលុយកាក់ទ្រព្យសម្បត្តិណានរណាក៏ត្រូវជួបអាហ្នឹងដែរមានយោះអត់យោះជួនកាលធ្វើការល្អឡើងតំណែងទៅស្រួលស្រួលក៏ទម្លាក់តំណែងវិញទៅរឿងហ្នឹងសាមញ្ញទេសាមញ្ញទេហ្នឹងហើយហើយយើងចង់តែបានតំណែងរហូតហ្មងមែនអត់ មែន ហ្នឹងហើយ លោកគ្រូ ហើយសរសើរហើយនឹងនិន្ទាជីវិតយើងអត់អាចបានតែការសរសើរហើយមែនទេអាចជួបការរិះគន់និន្ទាទេជួបទេអញ្ចឹងយើងចង់បានតែការសរសើរបានទេអត់ទេហើយយើងចង់សុំអារបស់អត់ណាហើយសុខទុកមួយទៀតយើងថាចង់បានតែសុខភាពល្អប៉ុន្តែអាចឈឺទេហ្នឹងហើយអញ្ចឹងជីវិតដែលល្អបំផុតនោះមិនមែនជីវិតប្រាថ្នាសុខទេមិនមែនចង់ឲ្យសុខតាមអំណាចយើងចង់ទេមេគារបស់ពុទ្ធមានន័យថាពង្រឹងចិត្តល្មិចឲ្យដើរកាត់អាព្យុះភ្លៀង8ហ្នឹងមានលំនឹងណាមានលៀបអូខេទទួលស្គាល់ថាអានឹងផលបុណ្យទទួលទៅតែបើបាត់លៀបទៅវិញអកុសលវិបាកវាឲ្យផលឲ្យទៅនៅជីវិតរស់ទៀតទៅរស់អញ្ចឹងទេមិនមែនរស់នៅសើចសប្បាយហេះហេះរហូតទេអត់ទេអត់អាចទេហ្មងហ្នឹងហើយលេង Facebook ដឹងហើយប្រហែលឆ្នាំមុនគេជេរខ្ញុំច្រើនមានលឺហើយហ្នឹងហើយជីវិតអញ្ចឹងហើយនៅរឿងពិតអត់គេជេរនឹងពិតអត់ហើយសមអត់សមទាំងគេជេរហ្នឹងឯងហើយបើយើងព្រមថាសមឲ្យគេជេរហើយមានការទុកមួយវាទេតែបើដេកកាត់ទុកថាមិនសមសោះមិនសមសោះអាណាអ្នកកាត់ទុកមិនខ្លួនឯងហ្នឹងឃើញទេលោកធម៌ទាំងឡាយដូចភ្លៀងអញ្ចឹងណាដូចភ្លៀងអញ្ចឹងការងារយើងធ្វើអីប្រក់ដបូលលើចិត្តភ្លៀងដេកលក់ទៀតមែនទេហ្នឹងហើយអញ្ចឹងជីវិតនឹងគ្មានតែសុខរហូតទេពីព្រោះអាធាតុជីវិតនឹងមាន3នៅក្នុងហ្នឹងសបាយកើតទុក្ខធម្មតាហើយអា3នឹងវិលជុំរហូតអញ្ចឹងអាណាមកដល់រីរៀមមកអាហ្នឹងទៅជីវិតនឹងដូចងូតទឹកផ្កាឈូកអញ្ចឹងហ្នឹងហើយគឺរីករាយនឹងអ្វីដែលខ្លួនមានអញ្ចឹងណា។ ទទួលបានខ្លះទេ ទទួលបានលោកគ្រូ។ មកពន្យល់ខ្ញុំវិញមើលមិនជីវិតដែលរស់ល្អរស់មិនមានន័យហ្នឹងពន្យល់មកគេលោកបានខ្លះ។ ខ្ញុំយល់ថាជីវិតយើងគឺអត់អាចសប្បាយបានរហូតទេជីវិតយើងគឺវាតែងតែមានជួបទុក្ខការសប្បាយរីករាយនិងអារម្មណ៍ធម្មតាដូច្នេះហើយយើងមិនអាចទទួលសុំនៅសេចក្តីសប្បាយចិត្តមកខ្លួនយើងរហូតបានទេ។ ណាល្អប៉ុន្តែក៏វាពាក់ព័ន្ធនឹងការប្រព្រឹត្តដែរអញ្ចឹងណាធัวទាំងឡាយវាកើតពីហេតុពុទ្ធអត់បន់ទេតែធ្វើហេតុបងអូនចង់ចេះភាសាអីរៀនភាសានឹងបាច់ដុតធូបមកបាច់ហើយអង្គុយឲ្យចេះទេគឺផលវាកើតតាមហេតុដែលបងអូនសំនឹងឯងយល់ទេ ចង់សួរលោកគ្រូថាតើសេចក្តីត្រូវការនិងតណ្ហាអាចនាំយើងទៅរកទុក្ខខាងផ្លូវកាយដែរឬទេត្រង់សំណួរនេះកូនចង់ឲ្យលោកគ្រូបកស្រាយទាក់ទងនឹងសេចក្តីត្រូវការហើយនិងតណ្ហាចាសូមអរគុណ។ បាទមនុស្សយើងរស់នៅអ្នកណាក៏មានសេចក្តីត្រូវការដែរអញ្ចឹងណាដូចបដិជនក៏លោកត្រូវការកុដិសាលាជីវរចង្ហាន់អញ្ចឹងឲ្យតែមានជីវិត គឺតែងតែមានតម្រូវការមានសាកសពអីលេខត្រូវការអញ្ចឹងណានឹងហើយការធ្វើអ្វីអ្វីឲ្យយល់ពីតម្រូវការជាជីវិតដែលរស់នៅល្អបំផុតហើយប៉ុន្តែជីវិតដែលមានសម្ពាធច្រើនគឺជីវិតរស់នៅក្នុងអំណាចតណ្ហាហ្នឹងអំណាចតណ្ហាវាអត់មានព្រំដែនកំណត់ចង់ហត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 ់មិនដឹងថាឈប់ត្រឹមណាវារកកន្លែងឈប់អត់បានណាហ្នឹងហើយកាលណាយើងរស់នៅដោយសម្លឹងមើលថាតើជីវិតនឹងត្រូវការអ្វីដែលចាំបាច់ពាក្យថារស់នៅដែលមានសេចក្តីត្រូវការនឹងគឺរបស់ក្រៅខ្លួនដែលយើងយកមកប្រើនឹងគឺនៅក្នុងករណីចាំបាច់ទីហោថាយើងរស់នៅអត់មានម្ហូបអាហារអត់បានទេហ្នឹងអត់មានសម្លៀកបំពាក់អត់បានទេអត់មានផ្ទះសម្បែងអត់បានទេហើយបើសម័យនេះផងត្រូវមានយានជំនិះអីក៏វាចាំបាច់យល់ដោះស្រាយតែរឿងចាំបាច់សម្រាប់ជីវិតតែអត់ព្រៀមផ្ទឹមជាមួយអ្នកដទៃទេឃើញទេតែបើសិនជារស់នៅដោយការប្រៀបផ្ទឹមជាមួយអ្នកដទៃមានន័យថាយើងរស់នៅតាមអំណាចតណ្ហាណាយើងភ្លេចបានជាភ្លេចថាយើងចង់រស់នៅដោយសេចក្តីសុខដូចបងអូនលើកឡើងមិញចឹងហ្នឹងដល់ពេលវារស់តាមតណ្ហាវាភ្លេចថាអាសេចក្តីសុខដែលត្រូវការហ្នឹងវាទៅជាប្រកួតប្រជែងចង់បានអីផ្សេងឯណោះអាហ្នឹងហត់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 កំពុងមានធ្លាក់បន្តិចក្រឹបបន្តិចរត់តែងាប់តែបើនិយាយពីរបស់ត្រូវការអត់តន់អស់ទេណាច្រើនណាស់ដូចខ្ញុំធ្លាប់លើកពីប្រវត្តិសេដ្ឋីសិង្ហបុរីមួយគាត់ដាក់ទុន10លានដុល្លារហើយដល់គាត់ប្រមូលបានមកវិញបានតែ9លានគាត់ខាត1លានទាញកំភ្លើងខ្លីបាញ់ខ្លួនឯងស្លាប់ចោលសួរថាគាត់អាចអត់បាយស្លាប់អីអត់ផ្ទះនៅអីគាត់នៅ9លានទៀតខ្ញុំរកកន្លះលានវាមិនតាន់បានឃើញគាត់នៅមានច្រើនទេប៉ុន្តែដោយតណ្ហារបស់គាត់គាត់ចង់ឲ្យបានច្រើនជាងហ្នឹងតែគាត់អត់ចេះត្រេកអរជាមួយនឹងរបស់ដែលមានចឹងហើយបានជាព្រះអង្គឲ្យយើងត្រេកអរមិនមែនមិនឲ្យត្រេកអរទេប៉ុន្តែត្រេកអរចំពោះរបស់ដែលមានអញ្ចឹងណាត្រេកអរចំពោះរបស់ដែលមានបើយើងទៅត្រេកអរជាមួយអារបស់អត់មានខ្វល់ទេខ្វល់ជីវិតយើងកាលណារស់នៅដោយសម្លឹងឃើញថាតើជីវិតនឹងមានអីចាំបាច់ខ្លះសម្រាប់ទំនុកបំរុងមិនមែនជាទោសទេដូចជាភិក្ខុសង្ឃក៏លោកត្រូវតែមានសេចក្តីត្រូវការដែរត្រូវមុនទៅបានបាតឃើញទេបើជីវិតយើងជាកុហកត្រូវមានផ្ទះសម្បែងត្រូវមានប្រាក់សន្សំទុកខ្លះសម្រាប់ពេលឈឺអីអីសិតតែរឿងចាំបាច់ហ្នឹងមិនមែនថាដើរតាមពុទ្ធទៅឈប់ខ្វល់ឈប់ត្រូវការអីទាំងអស់មិនមែនទេយល់ចឹងគេហៅថាប្រតិកម្មធម៌ចឹងហ្នឹងតិចមកស្ដាប់ធម៌ស្ដាប់ធម៌អូមកអនិច្ចំទុក្ខំអនត្តាអនត្តាមែនប៉ុនមាត់វាត្រូវការស៊ីចុកមែនអត់ហ្នឹងហើយគឺបងឲ្យមើលឃើញជីវិតយើងដូចមុខរបួសចឹងចឹងមុខរបួសកាលណាយើងអត់មើលថែវាទេខ្លាយទេខ្លាយតបៅឈឺទេឈឺអ្វីត្បិតថាវាមិនជាទីជាប់ជំពាក់ទេតែត្រូវមើលថែវាក្នុងន័យថាបើមិនមើលថែវាទេវាកើតទុក្ខហើយជីវិតយើងអត់ធ្វើការអត់រស់ស៊ី កើតទុក្ខកាន់តែខ្លាំងមិនមែនរស់នៅហើយអត់បាយទៅបិណ្ឌបាតដូចលោកទេណាមែនទេហ្នឹងហើយអញ្ចឹងជីវិតដែលរស់នៅមិនស្គាល់ភាពថាសុខពិតប្រាកដហ្នឹងគឺជីវិតដែលរស់នៅក្នុងអំណាចតណ្ហាតែបើរស់នៅឃើញថាតើជីវិតហ្នឹងត្រូវការអីខ្លះដែលជារបស់ចាំបាច់ហើយយើងប្រឹងប្រែងដើម្បីវាហ្នឹងអត់អីទេអញ្ចឹងណាចាប់បានទេអញ្ចឹង ខ្ញុំផ្ទាល់តែងតែមានគំនិតនិងអារម្មណ៍រវើរវាយគិតអ្វីដែលមិនទំនងរឿងនិងមិនមានប្រយោជន៍ច្រើនពេកតើគួរធ្វើដូចម្ដេចដើម្បីរងាប់ចិត្តនេះដែលឈ្មោះថាចិត្តដោយអត្ថថាគិតអញ្ចឹងណាអញ្ចឹងមើលដំណើរចិត្តគិតរបស់សុកសមុនគឺដំណើរគិតរឿងអត់ប្រយោជន៍ច្រើនអញ្ចឹងណាបានវាទៅរវើរវាយអញ្ចឹងចិត្តដែលឈ្មោះថារវើរវាយហើយគឺប្រកាសណាស់ថាវាបានចំណាយធម៌ពលទៅគិតរឿងអត់ប្រយោជន៍ហើយហ្នឹងហើយអញ្ចឹងបើឃើញថាវាសល់ធម៌ពលសម្រាប់ទៅគិតរឿងអត់ប្រយោជន៍ច្រើនអញ្ចឹងយកវាមកប្រើឲ្យមានប្រយោជន៍មកអញ្ចឹងណាយកវាមកប្រើឲ្យមានប្រយោជន៍មកកុំឲ្យវាចេះតែមានកម្លាំងទៅគិតរឿងអត់ប្រយោជន៍ហ្នឹងហើយយកមកធ្វើអីខ្លះយកមកសិក្សារៀនសូត្រពីចិត្តរបស់យើងហ្នឹងរៀនពីជីវិតរបស់យើងហ្នឹងឲ្យស្គាល់កាយ៉ៅចិត្តឲ្យអស់មើលបើវាចេះតែគិតចឹងហ្នឹងដោយផ្ដើមសិក្សាមេរៀនអភិធម្មសាកមើលដែលមាននៅក្នុង Channel YouTube ស្រាប់ហើយរៀនមេរៀនតាំងពីដើមទៅហ្នឹងមានណាវាល្វើល្វេច្រើនយកពេលមករៀនឲ្យស្គាល់ចិត្តហ្នឹងឲ្យបានច្បាស់ប៉ុន្តែពេលដែលយើងរៀនអភិធម្មហ្នឹងវាមិនមែនស្គាល់តែចិត្តទេចេតសិកដែលជាគ្រឿងផ្សំរបស់ចិត្តហ្នឹងក៏មានក៏យើងដឹងហើយរូបដែលជាទីជំរករបស់ចិត្តហ្នឹងក៏យើងដឹងទៀតអញ្ចឹងយើងចិញ្ចឹមអ្វីក៏ដោយថែរក្សាអ្វីក៏ដោយយើងត្រូវតែយល់ពីវាឲ្យបានច្បាស់ដូចយើងចិញ្ចឹមគោយើងត្រូវស្គាល់គោយើងត្រូវស្គាល់ចំណីរបស់គោបើសិនបើយើងចិញ្ចឹមគោយើងអត់ដែលស្គាល់គោនឹងយ៉ាងម៉េចទេគេឲ្យទៅដឹកគោមកច្រឡំទៅដឹកក្របីឬតែគោមានស្នែងគេមិនបានបញ្ជាក់អីច្បាស់ទៅដឹកក្របីមកគេខុសចិត្តដូចគ្នាចឹងដែរធ្វើយ៉ាងណារងាប់ចិត្តនេះបានរងាប់មិនបានបើយើងមិនស្គាល់វាផងទូនវាមិនបានបើយើងមិនស្គាល់វាផងហ្នឹងហើយដូចគេបង្ហាត់ខ្លាប្រហាត់តោអីយើងគិតថាខ្លាតោប្រហាត់មិនបានតែនៅពេលដែលគេចេះគេស្គាល់ច្បាស់ស្គាល់ពីចំណង់ចំណូលចិត្តរបស់វាស្គាល់ពីអំណាចរបស់វាច្បាស់ហើយគេប្រើវិធីសាស្ត្រអាចបង្ហាត់វាឲ្យលេងប៉ាហ៊ីរលុយបានឃើញទេហ្នឹងហើយតែយើងមិនដែលស្គាល់វាផងចូលទៅប្រហាត់ហ្នឹងចំណៃវាហើយចិត្តដូចគ្នាកាលណាបើមិនស្គាល់វាច្បាស់ទេហើយចង់ទៅបង្ខំទៅគ្រប់គ្រងវានឹងគ្រប់មិនបានទេវាបញ្ជាឲ្យយើងទៅជាប់នឹងស្អីមួយផ្សេងទៀតសូម្បីតែរឿងបដិបត្តិធម៌ហ្នឹងក៏ដូចគ្នាដែរហ្នឹងហើយទេទៅរកបដិបត្តិធម៌ដើម្បីរងាប់ចិត្តចិត្តហ្នឹងវានាំយើងឲ្យទៅជាប់រឿងអីផ្សេងមួយទៀតស្មានតែបានធម៌ឃើញទេខុសមួយទៀតកិលេសជាប់នឹងរឿងបដិបត្តិធម៌ហ្នឹងទៀតពួកដឹងអត់ដឹងស្គាល់ចិត្តផងអត់ស្គាល់ចិត្តថាម៉េចផងហ្នឹងហើយឲ្យរៀនអត់រៀនចង់បដិបត្តិបដ ாய் ណាចង់រងាប់ចិត្តបដ ாய் ទៅជាប់អារឿងស្ងប់ចិត្តនោះចិត្តឯណាវាចេះស្ងប់វាគ្រាន់តែតោងយកអារម្មណ៍មួយតាឧទាហរណ៍នៅក្នុងសមាធិអញ្ចឹងយើងនិយាយតែចិត្តស្ងប់ប្រហែលតែអញ្ចឹងប៉ុន្តែមែនទែនទៅពាក្យថាស្ងប់ព្រះអង្គមិនមែនយកចិត្តដែលស្ងប់មិនក្លែងក្លងទេនៅក្នុងសមាធិបើយើងប្រើតែចិត្តវានឹងឲ្យស្ងប់ហ្មងវាមិនស្ងប់ទេតែស្ងប់ចិត្តនោះគឺស្ងប់ចាកកិលេសតែយើងឲ្យនិយមន័យខុសយើងគិតថាចិត្តវាមិនល្វើល្វាចិត្តនឹងវានឹងថឹងហ្នឹងយើងហៅថាចិត្តស្ងប់ស្ងប់ហ្នឹងគឺយើងសំដៅតែត្រង់វានឹងវាល្អហើយវាចាប់នៅក្នុងអារម្មណ៍ណាមួយនៃរបស់បកម្មដ្ឋានអញ្ចឹងទៅវាល្អត្រង់នឹងហ្នឹងមិនសួរថាចិត្តហ្នឹងធ្វើអីកើតអាចិត្តអត់គិតអីហ្នឹងធ្វើអីកើតខ្ញុំសួរឧទាហរណ៍ថាឥឡូវយើងអង្គុយសមាធិមានស្អីជាអារម្មណ៍មួយអស់4ម៉ោងអូស្ងប់ស្រួលជាប់មួយអាស្រួលហ្នឹង ទោះតែអាស្រួលនឹងយកទៅធ្វើអីកើតចេញមកវិញវាមិនកើតតាមភ្នែកតាមត្រចៀកតាមច្រមុះតាមអណ្ដាតកាយទៀតជួបគេជេរទៀតវាមិនកុហលកាហាយទៀតប៉ុន្តែអា4ម៉ោងស្ងប់ឈឹងនឹងវាល្មិចវាគ្រាន់អត់កើតរឿងតែប៉ុណ្ណឹងគឺយើងធ្លាប់ដេកលក់ឈឹងដែរតើគ្មានគិតអីដូចគ្នានោះពេលយើងដេកអត់យល់សពនោះឈឹងដែរវាអស់ប្រហែលម៉ោងនឹងចឹងទៅតែគ្រាន់អង្គុយបានយូរនឹងយកមកប្រឡងគ្នាដែរមកអួតគ្នាដែរឃើញទេអានឹងដោយសារអីអត់រៀនបរិយ័តកុំភ្លេចថាបរិយ័តគឺជា base តែមិនរៀនបរិយ័តបដិបត្តិអត់ត្រូវទេហើយបើមិនមានបដិបត្តិត្រូវបដិវេទគឺការសម្រេចត្រឹមត្រូវនោះក៏វាគ្មានដែរអត់ទេអញ្ចឹងដើម្បីរងាប់ចិត្តសំណួរនេះលើសពីបញ្ហាពីព្រោះចិត្តជាសង្ខារធម៌ជាសង្កតធម៌យើងទៅរងាប់វាល្មិចបើវារបស់កើតពីបច្ច័យហើយពាក្យយើងនឹងគ្មានផងវាមានតែសេចក្តីប្រកាន់ឃើញទេប៉ុន្តែពាក្យហ្នឹងពិបាកស្ដាប់ណារៀនបន្តិចបានយល់ហើយដល់ទៅយល់ទៅស្គាល់ដំណើររបស់វាទៅយើងប្រើវាឲ្យបានជាប្រយោជន៍ហ្នឹងហើយដូចយើងទប់ខ្យល់ក្នុងពិភពលោកមិនបានយ៉ាងណាទប់ចិត្តមិនឲ្យគិតក៏មិនបានយ៉ាងនោះអញ្ចឹងណាទប់មេឃទាំងមូលមិនឲ្យខ្យល់បក់បោកមិនបានយ៉ាងណាទប់ចិត្តមិនឲ្យគិតក៏មិនបានយ៉ាងនោះប៉ុន្តែប្រសិនបើគេស្គាល់ថាមេឃនឹងវាមានខ្យល់ជាធម្មតាអញ្ចឹងគេមិនទប់ខ្យល់ទេប៉ុន្តែគេប្រើខ្យល់ឲ្យបានជាប្រយោជន៍វិញចិត្តដូចគ្នាគ្មានវិធីណាទៅទប់ចិត្តមិនឲ្យគិតបានទេទោះបីជាចិត្តនៅក្នុងសមាធិក៏ដោយក៏ចិត្តវាគិតដែរគ្រាន់តែវាគិតទៅក្នុងអារម្មណ៍ដដែលៗវានៅតែគិតចិត្តនឹងវានៅតែគិតគ្មានចិត្តណាអត់គិតទេយើងថាធ្វើសមាធិទៅចិត្តអត់គិតគ្មានចិត្តណាអត់គិតទេមកពីអត់ស្គាល់ចិត្តដែលនិយាយថាចិត្តអត់គិតគ្រាន់តែខណៈនៅក្នុងសមាធិវឹកហាត់ញយៗទៅចិត្តវាគិតទៅក្នុងរឿងដដែលៗតែប៉ុណ្ណឹងឧទាហរណ៍ថាតាមដង្ហើមចេញចូលចឹងទៅចិត្តវាគិតដល់ដង្ហើមចេញចូលចឹងទៅចិត្តឯណាដែលអត់គិតវានៅតែគិតគ្រាន់តែគិតនៅក្នុងដង្ហើមនឹងឯងឃើញទេឬថាយកអារម្មណ៍នៃប្រកម្មដ្ឋានណាមួយមកបរិកម្មជាបថវីកសិនជាកសិនអីឲ្យវាគិតដដែលអូចិត្តនឹងចិត្តអត់គិតថាចិត្តវាគិតអីគិតរឿងហ្នឹងគិតអារឿងផ្ដោតទៅហ្នឹងវានៅតែគិតហ្នឹងមានចិត្តឯណាមិនគិតចិន្តធាតុហ្នឹងប្រហែលតែគិតយើងប្រើคล้ายមកថាចិត្តហ្នឹងឯងដូច្នេះគ្មានវិធីទប់ចិត្តមិនឲ្យគិតទេគ្រាន់តែមានវិធីប្រើចិត្តឲ្យគិតរឿងដែលមានប្រយោជន៍បានដូចខ្ញុំលើកខ្យល់មិញអញ្ចឹងហ្នឹងហើយទប់លំហនេះមិនឲ្យមានខ្យល់បក់មិនបានប៉ុន្តែបើគេស្គាល់ខ្យល់ច្បាស់គេចេះប្រើខ្យល់បានជួនកាលគេប្រើអគ្គិសនីដោយសារខ្យល់ទៀតកន្លែងណាខ្យល់ខ្លាំងគេប្រើ wind power កង្ហោធំនៅអាមេរិកនៅអីខ្ញុំឃើញគេប្រើអាហ្នឹងបង្កើតជាធម្មពលឃើញទេគេទៅទប់ខ្យល់ទេថាអត់ទេគេប្រើខ្យល់ស្របតាមច្បាប់ធម្មជាតិចឹងទៅវាស្រួលចិត្តចឹងអត់មានទៅវិធីណាចង់មិនឲ្យចិត្តគិតទេតែត្រូវស្គាល់ចិត្តឲ្យច្បាស់ហើយប្រើចិត្តឲ្យបានល្អឲ្យវាគិតនៅក្នុងរឿងដែលមានប្រយោជន៍ប៉ុន្តែការនេះទៅបានត្រូវរៀនពីចិត្តឲ្យច្បាស់បានប្រើវាបានចិត្តនេះបានវាគិតច្រើនយ៉ាងល្អហើយចង់ឲ្យចិត្តនឹងគិតទៅណាទៅនឹងគិតទៅណាទៅនឹងមកវឹងអញ្ចឹងណាភ្លឹកអាចិត្តរវះហ្នឹងហើយល្អប៉ុន្តែនៅពេលដែលចិត្តរវះអញ្ចឹងត្រូវមានអាធម៌រវះតាមចិត្តទៀតគឺសតិនិងសម្បជញ្ញៈដែលត្រូវចម្រើនវារឿយ ដឹងចិត្តកំពុងប្រកបដោយអីក៏ដឹងថាចិត្តប្រកបនឹងចិត្តប្រកបដោយអីក៏ដឹងចិត្តនឹងហ្នឹងហើយអញ្ចឹងបានចិត្តហ្នឹងដូចជាសេះសតិសម្បជញ្ញៈសម្រាប់តាមដានចិត្តដូចជានាយសារថីឃើញទេហ្នឹងហើយសេះអាចន័យដែលវឹកហាត់ល្អហើយមិនមែនសេះអាចន័យដេកតមុអត់ដើរទេគឺជាសេះដែលរត់បានលឿនជាងលឿនហើយត្រង់ផ្លូវជាងសេះដែលមិនបានវឹកហាត់ហ្នឹងហើយអញ្ចឹងដែលសេះអាចន័យដែលគេយកមកទឹមសួរថាយកអាសេះដេកអត់ដើរមែនអត់ទេគឺយកអាសេះលឿនយកអាសេះខ្លាំងប៉ុន្តែគ្រាន់តែគេវឹកហាត់សេះហ្នឹងឲ្យវារត់ទៅតាមគន្លងដែលគេចង់ឲ្យទៅយ៉ាងណាមិញចិត្តនេះកុំចង់ឲ្យវាទៅស្ងប់កុំចង់ឲ្យវាទៅរងាប់ងាប់ឈឹងអត់គិតអីនោះឲ្យវាគិតទៅឲ្យវារត់ទៅឲ្យវាលឿនទៅប៉ុន្តែត្រូវបង្កើនសតិនិងបញ្ញាដើម្បីគ្រប់គ្រងវាឲ្យវារត់ទៅតាមគន្លងដែលយើងប្រាថ្នាហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលកុំរស់នៅក្នុងអំណាចចិត្តចូលទុកចិត្តក្នុងអំណាចខ្លួនក្នុងទីនេះគឺសតិសម្បជញ្ញៈដែលចម្រើនរឿយៗដើម្បីប្រើចិត្តនឹងបានទៅតាមគោលការណ៍អញ្ចឹងណាបណ្ណាការនេះអាចកើតទៅបានទាល់តែរៀនពីចិត្តនឹងឲ្យច្បាស់ស្គាល់ចិត្តមិនច្បាស់ទៅអនុវត្តបដោយនឹងដូចអ្នកអត់ស្គាល់សេះទៅទឹមសេះមិនដែលទឹមណារត់ចូលព្រៃប្រោកបាត់ឥឡូវតើព្រះអរហន្តទាំងឡាយមានព្រះពុទ្ធជាដើមពេលលោកត្រាស់ដឹងតើលោកកាត់ផ្ដាច់ចេតសិកអស់ប៉ុន្មានហើយនៅសល់ប៉ុន្មានតាមអាត្មាធ្លាប់ដឹងមកថាពេលលោកត្រាស់ជាព្រះអរហន្តគឺចិត្តលោកអស់បុណ្យអស់បាបហើយតើបើសិនជានៅបុណ្យគឺនៅតែអន្ទោលទៅក្នុងលោកដដែលនឹងហើយតើសោបនៈចេតសិកជាតួបុណ្យដែរទេបើជាតួបុណ្យតើព្រះអរហន្តលោកកាត់ផ្ដាច់ដែរឬសូមលោកគ្រូមេត្តាជួយបកស្រាយដោយសេចក្តីអនុគ្រោះព្រោះចម្ងល់នេះអាត្មាឆ្ងល់យូរហើយកណាសាធុអរគុណដែរតួចេតសិកទាំងអស់ដែលព្រះអរហន្តបាន eliminate បាន eradicate អស់លះដាច់ជាសមុច្ឆេទហ្នឹងគឺតែពួកអកុសលចេតសិក14ទេអញ្ចឹងទេពីព្រោះអកុសលចេតសិក14ហ្នឹងវាមានជាតិតែមួយគឺអកុសលជាតិណាហើយដោយឡែកចេតសិកក្រៅពីនោះវាអាចមានជាតិដល់ទៅ3ជាកុសលជាតិក៏បានជាវិបាកជាតិក៏បានជាកិរិយាជាតិក៏បានឧទាហរណ៍ថាសទ្ធាចេតសិកមួយសទ្ធានឹងកាលណាវាកើតជាមួយកុសលវាជាកុសលវាកើតជាមួយវិបាកវាជាវិបាកវាកើតជាមួយនឹងកិរិយាវាជាកិរិយាដូច្នេះសោបនៈចេតសិកណាដែលកើតជាមួយកុសលសោបនៈចេតសិកនោះមិនមាននៅក្នុងបតីលោកទៀតទេប៉ុន្តែវានៅមាននៅពេលដែលវាកើតនៅក្នុងកិរិយានិងវិបាកអញ្ចឹងទេដូចជាបញ្ញាអញ្ចឹងបញ្ញាចេតសិកវាកើតនៅក្នុងជាតិ3ជាតិជាកុសលជាតិជាវិបាកហើយនឹងជាតិជាកិរិយាអញ្ចឹងបញ្ញាដែលកើតនៅក្នុងព្រះអរហន្តមានតែពីរជាតិទេគឺជាបញ្ញាដែលកើតនៅក្នុងវិបាកហើយនឹងបញ្ញាដែលកើតនៅក្នុងកិរិយាតែមិនមានបញ្ញាកើតនៅក្នុងកុសលទេអញ្ចឹងបានក្នុងសោបនៈនឹងមិនមានអស់អាលីងហ្មងទេគឺអស់តែនៅក្នុងកុសលអញ្ចឹងអស់តែនៅក្នុងកុសលហើយបើសម្រាប់អកុសលចេតសិក14វិញគឺអស់រលីងតែហ្មងពីព្រោះអកុសលចេតសិក14ហ្នឹងវាអត់មានទៅកើតជាមួយវិបាកវាអត់ទៅកើតជាមួយកិរិយាដែរទេវាកើតតែនៅក្នុងអកុសលឃើញទេអញ្ចឹងនៅពេលដែលលោកលះកិលេសអស់ហើយលះនៅអភិសង្ខារអស់ហើយតួអកុសលចេតសិក14ហ្នឹងគឺខ្ទេចហ្មងអត់មានទៅកើតនៅទីណាទីទេ ដូចជាលោភៈចេតសិកមួយអញ្ចឹងអត់មានលោភៈនឹងកើតនៅក្នុងអកុសលផងហើយទៅកើតនៅក្នុងកុសលផងទៅកើតក្នុងវិបាកផងអត់ទេគឺវាកើតតែនៅក្នុងអកុសលអញ្ចឹងវាដាច់ពូជអស់លីងវាអត់មានទៅកន្លែងកើតទៀតប៉ុន្តែដោយឡែកសោបនៈចេតសិកវាមានជាតិ3ណាវាមានជាតិ3អកុសលចេតសិកនេះវាមានតែជាតិ1ឃើញទេវាមានតែជាតិ1គឺជាតិអកុសលអញ្ចឹងបានយើងរៀនទៅវាច្បាស់អញ្ចឹងជាតិរបស់ចិត្តចេតសិកវាមាន4កុសលជាតិអកុសលជាតិវិបាកជាតិកិរិយាជាតិអកុសលចេតសិកអកុសលចេតសិក14ហ្នឹងគឺវាកើតក្នុងតែជាតិមួយដាច់តែជាតិហ្នឹងគឺអស់មកអស់លេងមកហើយដល់ទៅសោបនៈចេតសិកវាកើតជាតិ3ហ្នឹងហើយកើតក្នុងជាតិ3ដល់កើតជាតិ3វាអស់កុសលជាតិមួយវានៅសល់ជាតិ2ទៀតអាហ្នឹងដែលនៅនឹងនៅអញ្ចឹងហ្នឹងហើយសង្ឃឹមថាលោកម្ចាស់យល់ទេដែលលះមិនអស់ហ្នឹងដោយសារវាកើតនៅក្នុងពួកវិបាកហើយនឹងកិរិយាទៀតតែវាឈប់កើតនៅក្នុងកុសលហើយមហាកុសលអីលែងមានអញ្ចឹងក៏វាលែងកើតជាមួយកុសលដែរ។